បាទសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ការឲ្យតម្រុយបាទឆ្នោតយួនប្រចាំថ្ងៃនេះម៉ែមុនយើងបាទបាទអញ្ចឹងគឺថាតម្រុយថ្ងៃចាស់ម៉ែមុនយើងបាទ admin បានដាក់ឲ្យម៉ែមុនយើងទាំងអស់គ្នាគឺថាចូលម៉ែមុនយើងបាទគឺចូលតែម្ដងបាទបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការឲ្យតម្រុយសម្រាប់ថ្ងៃថ្មីផងដែរម៉ែមុនយើងបាទមានសុំចិត្តណាបាទជួយចុចបាទ subscribe មកកាន់ channel admin ម្នាក់មួយម្នាក់មួយផងម៉ែមុនយើងបាទដើម្បីជាការលើកទឹកចិត្តមកកាន់ admin ណាម៉ែមុនយើងបាទបាទកុំភ្លេចបាទចុចមេដៃមេជើងជូនអ្នកមានម្នាក់មួយផងម៉ែមុនយើងបាទបាទអញ្ចឹង admin ក៏ចង់នាំពុកម៉ែបងប្អូនយើងបាទទៅទស្សនាបាទในការព្រៀងផ្ទាត់នៅតម្រុយថ្ងៃចាស់សិនណាបាទចង់ដឹងថា admin ឲ្យចូលពិតប្រាកដឬក៏អត់ហ្នឹងម៉ែមុនយើងបាទបាទអញ្ចឹងនេះគឺជាបាទលេខតម្រុយថ្ងៃចាស់ម៉ែមុនយើងបាទដែល admin បានដាក់ជូនណាបាទអញ្ចឹងលេខតូចគឺមានឲ្យម៉ែមុនយើងបាទនៅលេខបាទ82 69 94 19បាទអញ្ចឹងសម្រាប់លេខធំគឺមានឲ្យ869និង419បាទហើយលេខអូសគឺមានលេខអូស8និងអូស10ហ្នឹងម៉ែមុនយើងបាទអញ្ចឹងកុំឲ្យខាពេលយូរយើងតាមដានទាំងអស់គ្នាបាទនៅម៉ោង4ម៉ែមុនយើងបាទបាទអញ្ចឹងសម្រាប់ម៉ោង4នេះផងដែរម៉ែមុនយើងបាទប៉ុស្តិ៍ហូគឺនៅជួរទី2បាទថ្ងៃអង្គារប៉ុស្តិ៍ហូគឺនៅជួរទី2ហ្នឹងម៉ែមុនយើងបាទអញ្ចឹងសម្រាប់ប៉ុស្តិ៍ A លេខតូចគឺមានបាទ12បាទបាទលេខធំគឺមាន9 12សម្រាប់ប៉ុស្តិ៍ហូគឺមានលេខបាទ44បាទលេខធំគឺ267បាទហើយសម្រាប់ប៉ុស្តិ៍ B របស់យើងបាទ B របស់យើងគឺបាទ04បាទលេខធំគឺ294ម៉ែមុនយើងបាទសម្រាប់អឺប៉ុស្តិ៍ C ម៉ែមុនយើងបាទប៉ុស្តិ៍ C គឺចេញលេខ94បាទលេខធំគឺចេញ042បាទហើយសម្រាប់បាទប៉ុស្តិ៍ D ប៉ុស្តិ៍ចុងក្រោយហ្នឹងបាទគឺចេញលេខ04មកយើងបាទ04បាទលេខធំគឺចេញ429មកយើងបាទបាទឃើញថាតម្រុយដែល admin បានដាក់ជូនមកមុនយើងនេះផងដែរណាបាទឃើញថាយើងចូលត្រង់មកគ្រាប់មកមុនយើងបាទយើងចូលត្រង់ភ្លឹងតែម្ដងណាបាទចូលបាន94មកគ្រាប់បាទប៉ុស្តិ៍ C មកមុនយើងបាទបាទបាទចឹងមានក៏សូមបញ្ជូនពរមកមុនយើងបាទឲ្យសំណាងល្អទាំងអស់គ្នាបាទក៏ចូលរួមត្រេកអរដល់មកមុនយើងបាទដែលបានចូលនៅម៉ោង4ហ្នឹងណាបាទហើយក៏សូមចូលរួមសោកស្ដាយដល់មកមុនយើងបាទដែលមិនបានចូលដូចគ្នានៅម៉ោង4នេះផងដែរបាទចឹងកុំឲ្យខាត់ពេលយូរយើងទៅតាមដានបន្តទៀតណាបាទនៅម៉ោង6បាទពុកម៉ែបងប្អូនយើងបាទចឹងនេះគឺជាលទ្ធផលនៅម៉ោង6ល្ងាច6យប់មកយើងអធិស្ឋានល្ងាចអីទៀតមកយើងបាទអញ្ចឹងអឺស្រាប់ប៉ុស្តិ៍ A លេខធំមកយើងបាទប៉ុស្តិ៍ A លេខធំគឺមានបាទ344បាទ904និង115ហ្នឹងមកយើងបាទសម្រាប់លេខតូចម្ដងគឺមានបាទលេខ95 36 37និងលេខ42មកយើងបាទបាទសម្រាប់បាទប៉ុស្តិ៍ B ណាបាទគឺមានបាទ65លេខធំគឺ037ប៉ុស្តិ៍ B បាទសម្រាប់ប៉ុស្តិ៍ C គឺលេខ37លេខធំគឺ650គុតបាទបាទសម្រាប់ប៉ុស្តិ៍ D គឺចេញលេខ67បាទអញ្ចឹងលេខធំគឺចេញ503បាទឃើញថាតម្រុយនៅម៉ោង6នេះផងដែរមកមុនយើងបាទយើងបាទយើងបាទឲ្យ6ដែរបាទតែ69មកមុនយើងផុតឲ្យ6ដែរតែ69ផុតបាទ admin ឲ្យ69មកចេញ65 67បាទ admin ឲ្យ94មកចេញ95បាទស៊ីម្លេចបាទប៉ុន្តែក៏អត់មានក៏សង្ឃឹមថាពុកម៉ែបងប្អូនយើងបាទដែលបានយកទៅផ្សងសំណាងណាបានចាក់គុណត្រឡប់ហ្នឹងម៉ែបងប្អូនយើងបាទបាទឬក៏ឡើងមកលេខចុះមកលេខតែពុកម៉ែបងប្អូនយើងបាទថាលេងរងលេងរងណាបាទមានតែតែប្រាប់ឬក៏ផ្ដាំពុកម៉ែបងប្អូនយើងបាទជារឿយរឿយតែកំលេងត្រង់ណាបងប្អូនយើងបាទលេងរងលេងអីខ្លះបងប្អូនយើងបាទឡើងមកលេខចុះមកលេខណាបាទចឹងតម្រុយរបស់មានគឺការផ្ទៀងផ្ទាត់តម្រុយខាងចាស់គឺមានតែប៉ុណ្ណេះមែនមុនយើងបាទចឹងកុំឲ្យខាតពេលយូរយើងទៅតាមដានในការឲ្យតម្រុយសម្រាប់ថ្ងៃថ្មីតែម្ដងណាបាទបាទចឹងមានសុំលុបលេខចាស់ចាស់ចោលសិនមែនមុនយើងបាទទំលុបលេខចាស់ចាស់ចោលសិនបាទបាទសម្រាប់ពុកម៉ែបងប្អូនយើងបាទដែលចូលមកថ្មីថ្មីនេះមែនមុនយើងបាទមានសុំចិត្តបាទជួយចុច Subscribe មកកាន់ Channel បាទឆ្នោតមហាសបាយរបស់ admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីកុំភ្លេចបាទចុចមេដៃមេជើងមកកាន់ admin ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តមកកាន់ admin ណាបាទ admin មានទឹកចិត្តបាទខ្លាំងក្លា admin នឹងព្យាយាមបាទស្វែងរកនៅលេខតម្រុយថ្មីថ្មីបាទបាទកកឹះកកាយតាមកលុកកលៀតដើម្បីយើងមកចែកជូនដល់បងប្អូនយើងបាទយកទៅផ្សងសំណាងបាទកំសាន្តផងដែរបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីថ្ងៃទី25ថ្ងៃនេះបាទលេខតូចបងប្អូនយើងបាទលេខតូចគឺមានឲ្យបងប្អូនយើងទាំងអស់គ្នាបាទមានឲ្យបងប្អូនយើងបាទនៅលេខបាទ32បាទលេខតូចលេខដំបូងទៀតបាទអញ្ចឹងសម្រាប់ខ្ទង់ទី2គឺមានឲ្យបងប្អូនយើងបាទនៅលេខ78បាទឃើញថាថ្ងៃ24ឃើញថាចិត្តដូចអត់មានចេញទេបងប្អូនយើងបាទអញ្ចឹងនេះមានឲ្យចិត្តតែម្ដងបាទបាទសម្រាប់ខ្ទង់ទី2ខ្ទង់ទី3បងប្អូនយើងបាទខ្ទង់ទី3គឺមានឲ្យបងប្អូនយើងទាំងអស់គ្នាបាទនៅលេខ08បាទសម្រាប់ខ្ទង់ចុងក្រោយគឺមានឲ្យបងប្អូនយើងបាទនៅលេខបាទ52តែម្ដងបាទបាទបងប្អូនយើងបាទយកទៅផ្សងសំណាងណាបាទកុំភ្លេចចាក់គុណត្រឡប់បាទឬក៏លេងរោងឡើងមកលេខចុះមកលេខបងប្អូនយើងណាបាទឃើញស្រាប់ហើយបងប្អូនយើងបាទ94ជាង95ឲ្យផ្លុតម្ដងបាទជាមានក៏សូមបាទជូនពរបងប្អូនយើងទាំងអស់គ្នាបាទបាទដែលបានយកអាពីរលេខទៅផ្សងសំណាងណាបាទកុំភ្លេចចាក់គុណត្រឡប់នៅបងប្អូនយើងបាទ។ បាទអញ្ចឹងសម្រាប់លេខធំគឺមានឲ្យបងប្អូនយើងទាំងអស់គ្នាណាបាទឲ្យមានឲ្យបងប្អូនយើងទាំងអស់គ្នាបាទសូមចាំតិចមកយើងបាទមានឲ្យបងប្អូនយើងទាំងអស់គ្នាបាទ208បាទ208មកយើងបាទជាស្រ័យបាទមកខ្ទង់ទៀតគឺមានឲ្យបងប្អូនយើងបាទនៅលេខបាទជាស្រ័យមកយើងបាទនៅលេខបាទ6បាទ71បាទកុំភ្លេចចាក់គុណត្រឡប់បងប្អូនយើងបាទកុំភ្លេចចាក់គុណត្រឡប់បាទឬក៏ឡើងម្លេចបាទឆ្លាស់ម្លេចហ្នឹងមកយើងបាទឆ្លាស់លេខគ្នាទៅវិញទៅមកណាជាស្រ័យមកយើងបាទឆ្លាស់លេខគ្នាទៅវិញទៅមកមកយើងឲ្យបានគុណប្រយ័ត្នស្ដាយក្រោយណាបាទអញ្ចឹងសម្រាប់លេខអូសមកយើងបាទលេខអូសគឺមានឲ្យបងប្អូនយើងបាទគឺអូសនៅបាទខ្ទង់30ណាបាទអូសនៅខ្ទង់30បាទមកខ្ទង់ទៀតគឺមានឲ្យបងប្អូនយើងបាទគឺអូសនៅខ្ទង់7ម្ដងបាទពីព្រោះចិត្តអត់ចេញទេបងប្អូនយើងបាទស្អែកចេញចិត្តដល់កហើយបងប្អូនយើងបាទថ្ងៃ25ដឹងតែចិត្តហើយបាទបាទចឹងមានក៏ជូនពរបងប្អូនយើងបាទដែលបានយកលេខតំណាលេខតម្រុយពីខាងមានយុទ្ធផ្សងណាមានក៏សូមជូនពរឲ្យហេងហេងបាទចូលចំចំទាំងអស់គ្នាផងដែរណាបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងបាទទាំងអស់គ្នាបាទឲ្យរកស៊ីបាទចេះតែហូរចូលបាទទ្រព្យសម្បត្តិចេះតែចូលតែម្ដងណាបាទលីលៀបជ័យលៀបជ័យហូរចូលពេញផ្ទះពេញតំបែងតែម្ដងណាបាទគ្រោះចង្រៃបាទពុតរឿងគ្រោះរឿងចង្រៃបាទរឿងស៊ុយបាទសូមមកជៀសឆ្ងាយទាំងអស់ទាំងគ្នាតែម្ដងបាទសូមបាទមានពាក្យជូនពរតែប៉ុណ្្នេះហ្នឹងឯងមិនយើងបាទមានជាស្រ័យផងមិនសូវប៉ិនជូនពរបានទេបាទចេះមានក៏សូមបាទគ្រប់លៀងមកមុនយើងបាទជួបគ្នាជាមួយនឹង admin បាទនៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតណាមកមុនយើងបាទជួបគ្នាជាមួយនឹង admin ថ្ងៃស្អែកបន្តទៀតបាទចឹងមានសូមអរគុណមកមុនយើងបាទសូមគ្រប់លាបាទ។